បាទសួស្តីបងប្អូនបាទឥឡូវយើងចូលមកដល់លីមីតលេខ15ដែលជាលំហាត់លីមីតងាយងាយដែលបងប្អូនសង្កត់ថាបឋមសិក្សាឬក៏អាចថាថ្នាក់ទី7ទី8ទី9ក៏អាចមើលបានដែរបាទតាមពិតទៅព្រោះអានេះយើងគ្រាន់ទូទាត់លេខគុណលេខធម្មតាណាបើយើងដឹងពីទម្រង់ស្វ័យគុណអីចឹងអញ្ចឹងនេះអានេះជា4កតាដក1ស្វ័យគុណ3បូក6កតាដក1លើជាការ៉េដកនេះដក1បូក2បាទហើយអញ្ចឹងវាថាតម្លៃលីមីតគឺយើងគ្រាន់តែចំនួន x ស្មើនឹងដក1ចូលណា x ស្មើដក1ចូលយើងបាននេះខ្លាយជាដក1ដក1ដក1អញ្ចឹងទៅណាអញ្ចឹងបានទៅជា4កតាដក1បូក6កតានឹង1ព្រោះដកនៅក្នុងការ៉េវាគូវាជាចំនួនវាបូកអានេះខ្លាយជាបូក1បូក2បាទអញ្ចឹងចម្លើយរបស់យើងគឺនេះខ្លាយជាដក4បូក6បូក1បូក2ណាចឹងនេះវាទូទាត់មកខ្លាយជា9 9ដក4ខ្លាយជា5តែម្ដងណាអញ្ចឹងលីមីតរបស់យើងគឺស្មើនឹង5